ស្មារតីសងសារបងអើយបងសុំទោសថ្លៃបងធ្វើបាបស្រីច្រើនដងពេញហើយបងទួវាមៀងតែក្នុងអប្រីធ្វើឲ្យរុកស្រីចរណៃស្វិតក្រៀមរុរយព្រៀនចិនត្រជាគឺបងនេះហើយមិនដាល់សងឡើយឲ្យអូនបានសុំអសង្សារអើយឲ្យបងសុំតបងមិនធ្វើខុសឲ្យអូនលំបាកទៀតទេសូមជម្រាបសួរពុកម៉ែបងប្អូនទាំងអស់ផងដែរបាទThank you.
អរគុណបងអរគុណចំពោះស្នងតែដៃពីពុកម៉ែបងប្អូនផងដែរបាទបាទឋានក៏សូមជម្រាបសួរពុកម៉ែបងប្អូនទាំងនៅទីនេះព្រមទាំងនៅតាមគេហដ្ឋានផងដែរបាទអរគុណសូមរីករាយជាមួយនឹងខ្ញុំជាបន្តផងដែរបាទគេហៅតែក្បាច់ពស់មែនអរគុណបាទសុភរីជាមួយនឹងក្រុមខ្ញុំបាទបាទជាបន្តផងដែរបាទ
ងមួយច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 ងម្នាក់មកចងមួយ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 ចងម្នាក់មកចងមួយពេលថ្ងៃបានចូលឆ្នាំថ្មីយើងត្រកទាំងស្រីនំឲ្យរំទាំងអស់គ្នាខែត្រង់ក៏ដូចតែគ្នាព្រោះជាពេលវេលាសប្បាយក្នុងពូមយើងអ្នកនៅខាងនេះក៏ហោមអ្នកខាងនេះក៏ប្រឹងខំតែខ្លួនឲ្យឡើងពួកឆ្កែចិត្តកុំរើអើមចុំម្នាក់ពួកយើងចុំរំមកជោគមួយមកសុំមកជោគទៅក្រោយទៅក្រោយយ៉ាងលោយដាច់គេមើលទៅក៏សំលេះទេព្រោះតែធ្វើខ្លួនឡើងផ្លែផ្លែកអ្នកខាងស្ដាំអ្នកខាងឆ្វេងអ្នកខាងមុខអ្នកខាងក្រោយត្រៀមឲ្យហើយកុំទៅព្រួយចូលមកនិញចុំមកជោគមួយអេក្រោកឡើងទាំងអស់គ្នាចុំមកទាំងអស់គ្នាមករំមកជោគមួយបាទអូមិញស្ដាយបងបងបងចូលមកទាំងពីរនេះបាទបានចូលទាំងអស់គ្នាបាទចិត្តមិនបានបាទបោះចឹងចឹងហ្នឹងមានហៅពីអ្នកបងមករួមចិត្តអត់បានទេនេះតិចថាហៅមកតិចថាអរបងតិចថាចេះរួមបងមិនមែនចិត្តមិនបានទេប៉ុន្តែក្រែងចិត្តអូក្រែងចិត្តអូគាត់បានចិត្តអត់បានបាទអូអរគុណច្រើនសម្រាប់ការផ្ដល់នូវវត្តមានក្នុងការអញ្ជើញចូលរួមបាទពីឋានណានណានចង់រំពេកចង់រំពេកចង់ហាយឈ្មោះគេត្រឡប់ណាឋានណារំមិនដែរមកជួបបងប្អូនតាមរយៈការប្រគំតន្ត្រីអ៊ីស៊ីតានរបស់យើងហើយទស្សនិកជនចូលរួមច្រើនបែបហ្នឹងបាទថ្ងៃនេះឋានបាទពិតជាមានអារម្មណ៍ថាសប្បាយចិត្តហើយរំភើបយ៉ាងខ្លាំងបាទដែលឃើញពុកម៉ែបងប្អូនមកចូលរួមទស្សនានៅស្ទីឌីយោបាទហងមាសបាទយ៉ាងច្រើនកោះកោបាទអារម្មណ៍រំភើបហ៎បាទបាទរំភើបរំភើបខ្លាំងហ៎បងបាទពីមុនថាដាក់បទចម្រៀងថែមទៀតត្រូវរំថែមទៀតអូខេតើបងប្អូនចង់ស្ដាប់អត់បាទបាទឥឡូវបើចង់ស្ដាប់ទៀតដៃខ្លាំងខ្លាំងមួយទៀតបាទអរគុណតើឥឡូវចូលទៅក្នុងវិញអាយជើងបន្តទៀតណាបាទជើងបន្តទៀតអត់ឈប់ទេណាបាទបាទចាបបប្រភេទបាត់អីចឹងទៅចាព្រោះថាតារាគេយប់ផ្សេងគេសម្រាកសិនបានទៅបងអរគុណច្រើនចាអញ្ចឹងវគ្គក្រោយៗបងប្អូននឹងបានជួបឋានន្តរបន្តទៀតនៅពេលនេះយើងខ្ញុំទាំងអស់គ្នាសូមអនុញ្ញាតសម្រាប់បន្តិចសិន